បាទសួស្តីសាជាថ្មីចំពោះវីដេអូមួយនេះយើងសិក្សាអំពីការប្រើប្រាស់ no ជាមួយនឹងកិរិយាសព្ទអូខេថាដែលយើងប្រើប្រាស់ no ជាមួយកិរិយាសព្ទយ៉ាងដូចម្ដេចដើម្បីឲ្យត្រឹមត្រូវអូខេអញ្ចឹងយើងទៅមើលឧទាហរណ៍ខ្លះៗអូខេទី1 park ទៅជា no parking ហាមចតអូខេ no parking អូខេ eat no eating no eating ហាមញ៉ាំអូខេហាមញ៉ាំចំណីអញ្ចឹង run រត់អូខេ no running ហាមរត់ touch no touching ហាមប៉ះពាល់អូខេ smoke no smoking ហាមជក់អូខេ no smoking អូខេ paint no painting អូខេហាមគូសអូខេ fight no fighting ហាមវាយតបគ្នាអូខេ cheat no cheating ហាមលួចមើលគ្នាអូខេ no cheating អូខេចុងក្រោយ push no pushing អូខេ no pushing ហាមរុញច្រានគ្នាអូខេ no pushing អូខេអញ្ចឹងយើងទៅអានពាក្យម្ដងទៀតអូខេពាក្យទី1យើងអានថា park ជាកិរិយាសព្ទប្រែថាចតអូខេ park អូខេពាក្យទី2យើងអានថា eat ប្រែថាញ៉ាំចំណីអូខេ eat អូខេពាក្យទី3 run ប្រែថារត់អូខេជាកិរិយាសព្ទរត់អូខេពាក្យទី4 touch ប៉ះពាល់អូខេ touch ពាក្យទី5 smoke ប្រែថាជក់អូខេជាកិរិយាសព្ទប្រែថាជក់អូខេក៏ប៉ុន្តែបើជា verb បើជានាមជា noun វិញគេប្រែថាផ្សែងអូខេ smoke អូខេពាក្យទី6 paint ប្រែថាគូសវាសអូខេ paint ពាក្យទី7 fight ប្រែថាវាតបគ្នាអូខេ fight ពាក្យទីប្រហែលពាក្យទី8អូខេ sorry ពាក្យទី8 cheat ប្រែថាលួចមើលអូខេ cheat លួចមើលឬក៏លួចអូខេពាក្យទី9 push អូខេ push នឹងប្រែថារុញច្រានអូខេ push អូខេអញ្ចឹងយើងអាចបញ្ចប់នៅវីដេអូនេះហើយជាចុងបញ្ចប់សូមអរគុណសម្រាប់ការតាមដានហើយយើងសន្យាថានឹងជួបគ្នានៅវីដេអូក្រោយអូខេអញ្ចឹងបាយបាយ